អណាផឹកស្រាលន់ដូចជាយោហើយបែថ្ងៃស្អែកអូនកាសង្សារអើយបងបានទឹកភ្នែអូនយំបងស្រែថ្ងៃស្អែកបងផឹកបានពៀនយ៉ាងអ្នកនេះខែមើលខែបានសក់វែងយូងយ៉ាងមើលថាខ្ញុំចាំសក់បានវែងមកអាណាល្បីជាងអេខំប្រឹងផឹកថាផឹកនឹងផឹកយកពៀនយប់មិញគេហៅទៅយកដែរមិនទៅយកពៀនណាយំរេចហៅទៅយកកោតចាំភ្លឺទៅតាខំប្រឹងផឹកតាំងពីបាតដៃទៅទេមកទល់ខ្លួនប្លាក់ដៃអស់អានេះសិតតែយើងខំប្រឹងប្រែងទល់ខ្លួនផឹកតាំងពីអត់មានខោអាវរហូតបានខោអាវល្អយើងផឹកសិតតែប្រើបច្ចេកទេសបើយើងផឹកហើយយើងមិនស្អាតខោស្អាតអាវចោលអ្នកណាគេយកមកឲ្យអីដល់ក្លាក់មើលពេកគេមិនឲ្យខោអាវយើងអីដល់ឲ្យខោអាវយើងយើងមិនយកទៅលក់បានលុយផឹកតែផឹកខ្លះអត់ឆ្លាតបងឯងមិនឆ្លាតដល់ខ្ញុំទេខ្ញុំគាត់ដើរឆ្លាតមុខស៊ីដិនហ្មងដងហើយម៉ែយ៉ាមកដល់ត្រែតព្រាមអើយតែតាងារខ្ញុំចាស់ណាស់រវល់ហើយបងអត់យកខ្ញុំមិនរវល់ឯងមើលពេញខ្លួននេះមិនដូចឯងបបកលាំងជុំវិញខ្ញុំប្រាប់ទៅយប់មិញខ្ញុំដេកអាសត់មកយប់គ្មានបានដេកខ្ញុំប្រាប់ទៅឯងទុយលេខជួយមើលខ្ញុំអាសត់ឃើញក្តាមមកយប់មិញក្តាមក្តាមឯងកាត់មកក្តាមសាមក្តាមមិនជើងដប់អើអើមិនសាដប់មិនចាឯងចាស30មែនអើអញរីមួយខ្សែនឹងមកហើយចាលោកអាណាលួចកាច់ជើងក្តាមចោល3អានោះមិនសល់7អីអើ37 32អីនៅនឹងទាំងអស់ហើយឃើញអត់ពិនិត្យជួយមើលអត់អញមើលឃើញមើលដល់ចឹងទេវាមិនដឹងលេខប្រហែលវាព្រិលភ្នែកអត់ប្រយោជន៍មកនេះនេះនេះជួយពឹងបន្តិចមកពឹងយល់ហើយបញ្ញាប៉ាលឿនតាន់តិចទេខ្ញុំហាំងទៅយេអ្នកបញ្ញាបាត់ធ្វើអញ្ចឹងមិនមាននេះមិនទៅវាអត់ខុសស្ដាយខ្ញុំមកយល់ទេអញខានមួយឆ្នាំហើយតែមិនតិចទេអត់ទេហើយឯងនិយាយអញរងថ្ងៃនេះលើសប្រពន្ធហ៎មកគុយមកជួយមិនតិចទេអត់ទេអាឆាប់មកលើតែបើផ្លែទេផ្លែគេផ្លែហើយឯងមិនភ័យមិនហ៎ទុយឲ្យហ្មងម៉ែអីគេលើបលែខ្នងឲ្យតិចតាមពីម្ដងថ្ងៃលឿនអឺឲ្យឆាប់ឯងមកគេលេងអីហ្នឹងតែឯងលេងស្អីគេហ៎ឯងគិតថាមិនហ្នឹងមកឲ្យឯងកាត់ទៅមកឲ្យឯងកាត់ទុយលេងហ្នឹងគិតវិញផឹកផឹកផឹកមកភ្នែកឡើងរូបខ្មៅអត់ភ្នែកភ្នែកខ្មៅនោះភ្នែកមានជាតិភ្នែកមានជាតិស្អីមើលគេមកភ្នែកថ្លាថ្លាគេខំរស់ស៊ីអីគេគិតពីចង់បើមិនភ្នែកអត់ជាតិមិនឆ្កែលិតទេខំប៉ឹងឲ្យឆ្កែលិតស្អីអញដូចដល់ថ្ងៃឃើញហ្នឹងគាត់ចោលក៏ប៉ឹងឲ្យជួយលៀបលែប្រាំងក៏បានដែរថ្ងៃយ៉ាងទៅណាកូនទៅណាអីឡានៅក្រោយបង្រៀនកូនឲ្យមែនតើ
ូចកូនពូចនៅផ្ទះកូនម៉ែមានការងារទៅមកម៉ែទៅណាទៅអត់មានទាំងទៅណាទេហើយបិថៃពុកប្រាប់លឹមឡើងអត់មាននៅអត់ប្រយោជន៍ទេយកផ្កាយកអីទៅលក់តាមភ្លើងស្តុកហើយក៏និយាយច្រើនណាស់ហាហើយយើងឃើញភ្លើងស្តុបក្រហមអានឹងឡានយឺតយឺតហើយម៉ែយើងបញ្ញាប់សោកជើងចូលកង់ទៅបងបងខ្ញុំសុំបងឯងទៅរៀនបានណអើកូនកូនឯងចាំម៉ែចាក់កន្ទុយលេខត្រូវម៉ែទិញខោអើកូនឯងរៀនចង់ទិញខោកូនទៅរៀនចង់បំផ្លាញជីវិតអញមែនបាច់ជីវិតមិនអើកូនមិនចេះដឹងគេអូយឯងនិយាយថាចេះដឹងអាណារស៊ីមកអាចផឹកបងខ្ញុំចង់ទៅរៀនគេកូនរៀនទៅរៀនរៀនលក់ផ្ការៀនដើរលួចស្បែកជើងគេតែនិយាយផ្ទះដាក់ម៉េចហ៎អីអីប្រើដៃប្រើជើងឡប់នេះអមកចោលខ្លែងអូលោកឪពុកលោកឪពុកលោកឪពុកអើយលោកឪពុកណាអានេះចាំពុកវែកចាំពុកវែកអញហ្នឹងបងបងសុំទៅរៀនខ្ញុំសុំទៅរៀនអូយអានេះអញហ៎សាឆ្នាំអញណាអាចសាឆ្នាំវាម៉េចវាម៉េចជីវិតអញឯងហ្នឹងតិចឯងគ្មានស្ដាប់លឺកូនសុំទៅរៀនហ៎ស៊ីលឺអីតើតែអញធ្វើមិនលឺម៉េចអើយពុកកូនខ្ញុំសុំទៅរៀនប៉ុណ្្នឹងសោះពុកឯងច្រើនខ្វល់ណាស់អើយឲ្យដើររៀនសុំទៀនសុំអីហ្នឹងទៅរៀនសុំទៀនមិនហ៎ខ្ញុំសុំរៀនតែប៉ុណ្្នឹងសោះពុកឯងច្រើនខ្វល់អើបើពុកឯងទិញស្រាផឹកវិញបានអីយ៉ាអីយ៉ាកូនល្មិលគុណហើយម៉េចឯងចង់ធ្វើឲ្យកូនហ៎យ៉ាហើយល្មិចខ្ញុំមិនល្មិលគុណទេខ្ញុំខោសុំពុកឯងរៀនប៉ុណ្្នឹងសោះអីអីមិននៅសោះម៉េចកូននិយាយទៅអត់មានសិតតមាត់ឪពុកទេខ្ញុំមានតមាត់ណាខ្ញុំខំប្រាប់ពុកអញថាខ្ញុំចង់ទៅរៀនអត់កូននិយាយទៅអត់ឯងក៏ឆ្លើយមិនឯងនោះហ៎អីឆ្លើយមកនេះវាមានជាតិស្រាស្រាប់កូនឆាប់ចេះចង់ឯងកាត់តោកមកថាស្អីអញដាក់បកើតមែនឯងនេះអ្នកខំប្រឹងខ្លួនឯងក៏មកពីឯងក៏គ្មានកូនហ្នឹងអើម៉េចម៉ែមិនទេបានហើយអត់មានទៅរៀនទេណាបើទៅរៀនអញតាមវាយដល់គ្រូអញទៅបាយគ្រូមិនហ៎កូនវាចង់ចេះចង់បាយគ្រូមិនអូទៅខ្នងបងទៅម៉ែទៅចោចាយមើលឲ្យបើអញចេះរៀនណាអញរៀនយូរហើយគាត់ឯងទៅខ្នងគាត់ហ៎ល្មាច់ចង់ល្មាច់ជាមួយខ្ញុំហ៎អញងោជាងគេហើយអាយតែមកវិញណាចូលបាយទុកមកពីសើចទុកហើយសើចសើចអីគេសើចលួចបាយជើងតាមផ្ទះហើយមកពីបរិយាកោអញធ្វើចឹងហ៎ហើយមកអញបរិយាកោអញប្រាប់លួចបាយជើងគេតាមកតែឈោះមកអើតែដាក់ខួរក្បាលអញគិតមកយំយំដែរបានទេឯងកូនឯងមិនទៅធ្វើចឹងឯងកូនប្រេះផ្ដាស់តាំងឲ្យកូនឯងហ្នឹងឯងចប់អើកូនបើមកឲ្យកាត់នេះឲ្យខ្ញុំកាត់អូជូកអីចឹងណាមិនត្រូវរៀនតាមឲ្យកូនឯងទេវាអត់សមណែទៅតាមម៉ែទៅចាក់កន្ទុយលេខម៉ែកូនខុសហើយអាចពងបង្រៀនកូនឲ្យដើរលួចគេណែឯងក៏ចេះតែឯងម៉ែខ្ញុំក៏ម៉ែដែរម៉ែខ្ញុំអូអើម៉ែចុះអើយពុកម៉ែជួគ្នាខ្ញុំចង់ទៅរៀននេះខ្ញុំចង់ទៅរៀនរៀននេះក្បាលផោះអាយទៅរៀនកន្លែងណាចូលខ្ញុំទៅរៀនបើខ្ញុំទៅរៀនអានេះអានេះឃើញស្ទឹកឃើញទីពេលណារោស្អាតគេយកស្ដាយទីពេលណារោយកបជ្រួយមកបាត់តើខ្ញុំចឹងអូជួយកណើតហ្នឹងអាយទៅទិញស្រាមាញ់ហេប្រាកដទិញស្រាទេស្រាដល់ជុំពេញខ្លួនឯណាអ្នកពេញខ្លួនឯឲ្យទៅងាយទៀតអញខំប្រឹកប្រឹងផឹកដល់ណាអញសំញាតហើយឃើញចង់ចង់ភូមិដើមភូមិគេផឹកផ្ទះឯងទាំងអស់ហេ
យើងមកតែឯងនឹងអត់ពីខំរស់ស៊ីក៏ទៅមកឲ្យមកលេងថ្ងៃហ្នឹងបាទអើអាចខ្ញុំកែឯងមកចាញ់នេះឆ្ងល់នេះកែចាញ់ឯងថតកាមេរ៉ា360ទៅមុខឯងថតកាមេរ៉ា380ទៅបែកចាញ់ឯងមកឯងទៅមើលកែដល់ណាគូជាងណាបបាអើយយកកាកបាំងទីដាងបាយចិត្តណាស់អើយដើរផឹកទៅទាំងទេហឹងបងចាប់ពុកអីទៅថាបងចាប់មានបាយស៊ីស្រាប់ជុះមានពីសែងក្រាគេសមីយកព្រឺខ្វែងខ្វែងទៅពួកគេតែយើងវិញបួនម៉ោងទៅព្រឹកព្រះឡើងគេហាងចូលក៏រោ4 10ដល់គេនេះបាយកទៅឈរលើជើងខ្ពស់ស្បាវិញហ្នឹងអើយអើយសបាយចាំណានោះអញ្ចឹងមិនដបម៉ែហីម៉ែណាឡាអើយអាចខលនេះស្រាប់ម៉ែនាងអើអញលឺទៅតែឯងខ្ញុំសំជាតិស្គរបានច្រើនណាស់ហីផងបានប្រមាណពីងទៅថ្ងៃនឹងអត់អើស្អីគេនេះស្គរស្អីគេនេះអើរបស់ខ្លែងហ្នឹងកុយកុយកុយក៏ពណ៌ហ្នឹងក៏ពណ៌ប្រមាណដែរមកផឹកມັນអត់ទំនឹកទេអើយយករបស់ចឹងចឹងមកវាមិនតំណងទេរបស់អីវិញចឹងចឹងមកវាមិនសំដល់វាឆ្ងល់ណាគេមកខ្លែងណាសំអីអាលីផងអើដាក់មកខ្លែងអស់គ្នានេះណាណានាងហាឲ្យធួតណានាងឯងថ្ងៃនឹងចាក់ដោយលេខចាយណែស្ដាប់ញុំគេទោះស្បើស្ដាប់ស្អីគេថាលាក់បាយវាតែងវានាបើដៅជឿវាមិនកើតអើយលបាយវាគ្មានកំណើតមានកំណើតបើបានអត់ដេកមិនលក់ណែហើយញ៉ៅចាក់ផងអើយប្រមាណប្រមាណឥឡូវណា3លេខអត់ជុំវិញមកទេ3លេខហ៎ឯងងើបផឹកតាំងម៉ោងម៉ាម៉ោង4ចិត្តភ្លឺឯងដឹង8គេថាម៉េចឯងថាម៉េច8គេថាស្រាមានចិត្តពលណាហើយក្នុងខ្លួនយើងសម័យហ្នឹងមានសត្វសត្វល្អិតហ៎ចាំបលឹងឡើងដាក់អស់មួយលីត្រដើម្បីសម្លាប់សត្វល្អិតអើចុះយើចុះអើខ្លួនអើលបោនអីជុំគ្នាល្អណាស់គឺណាគេហើយផឹកអីផឹកអីតកែហើយបាត់អូសាធម៌ណាមិនបើតាមខូចសុខភាពហ្នឹងចៅហើយអរេខ្ញុំផឹកស្រាសតាត្រាំត្រាំយុនសិន120ឆ្នាំហ្នឹងបានផឹកកើតទៅលេងអីអូកាត់ទៅលេងអើអាឡេភ្លក់ស្រាឆ្នាំទេមានជាស្រាឆ្នាំក៏ថាផឹកទៅវាវាអូប្រៃខ្ញុំក៏មិនផឹកទេស្រាអញ្ចឹងអញ្ចឹងនោះអូវាខូចសុខភាពហ្នឹងហើយតិចអូសាក់តិចអូស្រាឆ្នាំផឹកខូចសុខភាពមែនបើ120ឆ្នាំខ្ញុំផឹកហ្នឹងហើយហ្នឹងហើយអត់ទៅបងគុណបងឲ្យបងមកញ៉ាំផងយ៉ាងតិចម៉េចម៉េចដូចជាតិម៉េចដែរបាក់ខ្លែមខ្ញុំមិនចេះផឹកចឹងបើទៅខ្ញុំខ្លែមវិញខ្ញុំប្រាប់ខ្លែមតអនិករាជអីអូដៃនោះសើយហ្នឹងណាបោកដៃដៃនោះសើយដាក់នោះអើយខ្លែមតដៃនោះធំណាហូបតែខ្ញុំសើយដៃនោះសើយវាធំមកណាថ្ងៃសបោហូបមកតែខ្ញុំបែកដៃខ្លែមកើតទេមើលខ្ញុំសុំមើលតិចដៃនោះសើយនោះមីងខ្លែមសឹកគូចគូចកែបខ្លែមតគូចឯងកែបវិញអើយហើយអញអញ្ជើញទៅណាអញ្ជើញទៅណាចែកក្រូចមិននិយាយពីផ្ទះខ្ញុំមិនពុនខ្ញុំណាបាទនិយាយពីលុយកាក់មានខ្វាំអួតវាខ្សែកអីដល់មើលពុនហ្នឹងមកពាក់ចាំពាក់តែចាំហើយមិនមកចង់ឲ្យខ្ញុំទៅលួចទេកូនខ្ញុំអាពើខ្ញុំហ្នឹងណាអើចាយមួយថ្ងៃ300អូ
ហើយខ្ញុំវាអត់មានកូនស្រីអត់មានកូនស្រីធម្មតាទេស្រីដល់ហ្នឹងផង300លុយខ្មែរ300ដុល្លារតោដុល្លារតោឡាចេណែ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 អាយទុកខ្ញុំនិយាយវិញបានស្ដាប់បានណែណែណែលោកប្អូនក្រូចាកូនខ្ញុំវាមានតែប្រុសហើយចាយនឹងមិនមែនប្រាប់នាងអ៊ីតឯងណែកូនខ្ញុំវាមានតែប្រុសមិនអញ្ចឹងឲ្យវាវាអត់មានកូនស្រីហើយចាយនោះចាយឯងទ្រព្យសម្បត្តិវាសល់ហូរហៀរច្រើនពេកឥឡូវចង់ហៅខ្ញុំទៅជួយចាយអូមែនអត់ទេអត់ទេក្រូចាបើសិនតែក្រូចឯងឲ្យកូនស្រីមើលមួយខ្ញុំហាក្បាលខ្ញុំក្បាលខ្ញុំទឹកមាត់ពេញក្បាលខ្ញុំឲ្យចាយមួយថ្ងៃ400ដុល្លារនឹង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 ឲ្យរៀនឲ្យសូត្រហូបគោមួយថ្ងៃមួយមួយគោអូខ្ញុំជឿទេបើចាយម្លងម្លងមែនមុខពួកឯងដូចជួចទេណែដែរមានងណែបើមិនជឿខ្ញុំណែណែខ្ញុំមិននិយាយលាក់បាំងអារឿងលុយប៉ៃឲ្យលុយឲ្យលុយ500 1000ដុល្លារតិចចេះសោះហូបឯងប៉ៃណែណែខ្ញុំជូនណែលុយខ្ញុំសិនណែជូនជូនជូនឲ្យតកូនឯងតិចចេះសោះតិចដែរដេកខ្លែងខ្លែងគុណខ្លែងតបតិចទួចហ្នឹងឲ្យដោះឲ្យណែកូនកូនកូនឲ្យកូននៅជាមួយខ្ញុំទៅហូយគាត់ឲ្យខ្ញុំកូនណាបងដែរកូនស្រីរបស់នាងហ្នឹងណាហើយយកខ្លួនទៅនៅជំនួសហ្មងដែរចឹងណែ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 ឥឡូវចេះតែខ្ញុំជូនជាថ្លៃទឹកដោះណាសមទេមែនទេខ្ញុំឲ្យទៅនៅមួយខ្ញុំស្លៀកពាក់ហូបឆ្អែតនៅអត់បាច់ឲ្យធ្វើស្អីទេខ្ញុំឲ្យទៅសាលារៀនហ្នឹងចឹងឲ្យទៅយូរហើយសមទេសមទេណាកូនណាកូនហៅកូនទៅនៅទេអូឯងខ្ញុំទៅទុកតើហៅហៅហៅនីឡាមកជួយនីឡាហៅនីឡាមកនីឡាគេមានកូនកូនទៅអូហៅដល់កូនស្រីមកជិះឡាញ់តកូនស្រីនីឡាកូនឆាឯងធ្វើចឹងសមលោកកូននេះតទៅកូនឈាមដែរដែរកូនណែយកសមហ្នឹងឯងយកលុយគេទៅអីអំបាច់យកនេះអាបាច់យកនេះកូនឈាមដែរដែរណែណែណែកូនមកណែបានដឹងនេះម៉ែកូនមកណែមកណែនេះគាត់យកទៅຕົງດາວຄົນឯងມາກົ້ນມາກົ້ນແນ່ເດແນ່ໃຫຍ່ນີ້ເດອັດມີນະໃດກົ້ນສະໄດເທຈາກឯງໃຫ້ຕະເນົາຈມួយຢືດເດຫຼືມຸກກໍມີອີ່ໄດ້ແຕ່ຍົ້ມຈັ່ງລຸມອາຫມາຍໄປឯງເດອັດພີ່ນີ້ພີ່ឯງກົ້ນມືຄືນະឯງເນົາຕາ3ນັກຊີງກວນພ້ອມຫືຕົກເນົານໍປະຫັດກໍອີ່ນໍເດຂ້ອຍກໍອົງກໍຂ້ອຍຄັກເດຂ້ອຍຢືດເດແມ່ແຕ່ແຕ່ກໍຕິສາຍດາຍຕິກລັງຈືລີລາເນົາມືແກ່ເດສັບປູເດສັບປູສັບແມ່ກົ້ນឯງຕະເນົາມືມີງຕຶມມີឲ្យកូនឯងបានចូលរៀនបានលុយរៀនគ្រប់គ្រាន់មានអនាគតជាងឲ្យកូនឯងផឹករហូតហ្នឹងកូននោះគ្មានអនាគតទេយើងពេកកូនខ្ញុំគិតតែមកមកមកឯងមកឲ្យគេយល់គិតធ្វើមកកូនមានពេញសែងមកបែកដៃត្រឹមជើងកូនកូនយើងទៅបាត់ហើយឯងយើងក្នុងមកលេងអូយវាទៅវាមានកំណើតទៅជាមួយគេអ្នកមានវាស្គាល់ទៀតហើយកូនយើងទៅនេះទីលាហេមលាហានទៅកងាប់ទៅទៅមកវិញពីបាយយើងមកខែមកវិញអូយទៅមកយំមកយំហូចទៅភ្នែកវាអត់ហូចតែយំដែរបងបងអើអីអីអើលោកបងក្រូចទេអូខេអត់ក៏អត់ក៏អត់បងហើយណែឯងថៃក៏អត់កូនហើយលោកលោកបងឯងប្រើកូនណែអុយតែនិយាយថាណាឥឡូវដល់កូនដែរតបរតបឡានគេគៀដួលចហិតចហមហើយជើងដល់យ៉ាងម៉េចជើងហ៎អូអញឲ្យទៅទិញសាមឲ្យបានរត់ចូលឡានគេអូកូនចឹងហ៎អញឲ្យទិញសាមឲ្យចូលឡានគេណែហើយនេះកូនខ្ញុំអត់ឃើញឡានផងហែងអញឲ្យហែងឲ្យឲ្យទៅរៀនលេងហ្គេមហែងចាចង់ទៅរៀនទៅរៀនឲ្យឃើញឯងខូចអនាគតទេអាកូនលេងហ្គេមអីហ៎ឯងមើលហែងដល់មើលហ្គេម Ben 10នេះ
អាយគេមស៊ីកាក់អីហ្នឹងគេរត់រាវរាវគេឃើញឡានរបស់គេចូលភ្លុកពីក្រោមឡានហ្នឹងអញ្ចឹងចូលចូលហើយបងបងឈប់សិនបងអ្នកកូនអ្នកឈឺចឹងហើយលបងគូណាស់នេះយកកូនទៅមើលយកទៅពេទ្យអីអ្នកលៀងលបុះលៀងអីចេះលបងមានគិតគិតតែស្ដីឲ្យកូនទៀតអូបាក់បាក់ទៅពេទ្យអីទេខ្ញុំខ្ញុំចេះដែររឿងចេះបាក់អីគេណែណែណែឡានបុកមែនឡានបុកមែនហ្នឹងហើយឡានកែងយឺតធូងឡានបុកមិនថាកែងអញទៅឡានចោលកូនយកគាត់ទៅពេទ្យតែនេះមកបបបាក់ចាញ់ឲ្យយកទៅពេលហ្នឹងចង់មកបំផ្លាញខ្ញុំទៀតមែនអត់អីចាំខ្ញុំដាក់បល័យរត់ស្រាពោទៅទៅបានហើយតែអ្នកអីទៅចាំទៅស្បែកឡូវចេះលបងណាហើយខ្ញុំឃើញក្មេងអ្នកក្បែងនេះគឺរៀងមាននិស័យចាអាឡូវចេះខ្ញុំនេះគិតសុំលបងហ្នឹងយកក្មួយហ្នឹងទៅព្យាបាលហើយអ្នកគិតថាសុំលបងយកទៅចិញ្ចឹមថ្មងណាលបងមែនហើយខ្ញុំមានកូនតាមក្រពះទៀតខ្ញុំនឹងវាអត់មានកូនទេខ្ញុំចង់តែយកកូនថ្លៃទៅសុំសុំបានទេកូនបងមួយទៅបាត់តែទុកកូនមួយទៅអ្នកអើយអរគុណណាស់ណាឥឡូវចេះទៅអ្នកគិតថាខ្ញុំមកខ្ញុំយកទៅហ្នឹងក៏តិចតួចឲ្យលបងដាក់មិនតិចតួចទៅតែតែខាងថាកូនស្រីវាបៅតិចជាងអានេះបៅយូរអាមិនហ្នឹងហ្នឹងគេថាសុំសងថ្លៃទឹកដោះហ្នឹងមិនសងទីជូនសគុណគេឲ្យជូនឲ្យជូនមកគេឯងឥឡូវពុកអញប្រញាប់ឲ្យលុយគាត់ទៅយើងយកគាត់ទៅពេទ្យហោះបាទឥឡូវចេះសុំជួយបងហ្នឹងតិចជួយតែអ្នកអើយណាយកទៅអ្នកយកទៅនេះជាសគុណបោះខ្ញុំបងតិចជួយទេណានេះវាដូចហេងហេងជួយបងអើយលពឹសម៉ែអ្នកដែលស្ងៀមបងអូយគេអូយចឹងបងឯងទៅជេរស្អីគេបាក់គុយថ្ងៃនេះហេងតែបងយកតែតិចជួយទេលបងណាយកតិចតិចជួយយកទៅខ្ញុំមិនលក់កូនទេណាបាទមិនលក់ទេនេះចិត្តសុខខ្ញុំសុំយកទៅចិញ្ចឹមតែទៀតណាយកវាគាត់ពីភ្នែកខ្ញុំតាមឯងយកគាត់ទៅជួយគាត់បងឯងកូនទៅទៀតណាអាមួយដែលឈាមទៅចាំទៅទៅជួយគាត់ណាមើលគ្រួសារគេទេអត់ជួយលើកម៉ាអុយឯងឯងអត់កូនទៅលេងទេនេះតាំងជួយលើកឯងអុយម៉ាអូចេះចេះគាត់គ្នាមើលចឹងបាត់អូយឯងមិនស្អីលោកឈរឯងមកបាក់ឈើឯងតែខាងលើទេបាក់ឯងស្លៀកខ្លួនខ្ញុំជួយខ្ញុំជួយចូលឯងគេលើកទៅអូលីឯងអូលីឯងបាក់កាត់ខាងនេះបាក់អូយ៉ាទៅហើយនេះនេះអូណែអញយកកូនលេងឯនេះឯងទៅទីសាណែអកូនលេងហើយនេះអីទេហើយមានកូនណាននៅដល់ពេកម៉ាលោកបងទៅទីទៅទីស្រា4 10ពីងតតតរោកន្លែងផឹកទៅឯងតែកូនមានកន្លែងបកើតកូនបាន20វ៉ាអើខ្ញុំចង់ទៅនៅមួយម៉ែឯងវិញគេមិនយកខ្ញុំមកនៅគេយកខ្ញុំមកធ្វើបាបគេឲ្យខ្ញុំរៀនទៀតម៉ែគេប្រាខ្ញុំឲ្យធ្វើការគប់សំខ្ញុំមានឈ្មោះហេខ្ញុំមានឈ្មោះខ្ញុំតាអឺតាមកនៅមួយថ្ងៃចង់តមកអ
មែនទេខ្ញុំមានឈ្មោះតាមិនក៏បងឯងមិនហៅឈ្មោះខ្ញុំមកមិនចង់មកហែកគេគ្រួសារយើងស៊ីអូមានណាខ្ញុំគាត់តែឲ្យហៅឈ្មោះខ្ញុំតាអេអេបេបណាស់ណាស់ឯងហៅកូនស្រីរឿងអីអាមុខគុជអូយយើងចឹងទៅដូចសេះសមត់ចឹងវៃលឿនថៃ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 មិនក៏បញ្ជាក់មកថៃអូថៃកូនណាគុជកូនគុជមកតាមាត់អូននោះណាគេតមាត់លឿនតមាត់កូនយើងហាខ្ញុំមានបានតមកអញស៊ីបាយអបាយស៊ីកកឯងណែនីឡាឲ្យវាល្មមល្បោបានហើយខ្លួនជាស្រីឯងក៏រៀនតមកដល់ផងជាប្រុសហោះហើយនឹងយើងស្អីដែរហាធ្វើការក៏ធ្វើការឲ្យតែមកឲ្យដល់ថ្ងៃនឹងអង្គទៅបន់គេមិនអត់បាយស្រាជួតបែកជើងឲ្យអំភ្លាមជួតឯងហាចុះឯងនិយាយថាយកខ្ញុំយកមកឲ្យខ្ញុំហីយើងចេះនិយាយទៀតឆាប់ជួយដែរយីក្មេងនេះក៏ចំណៃដែរហីយីបៃអញ្ញាក់នេះមួយយ៉ាវ៉ៃអាអឺបែបអីយ៉ាតាហេកូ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 មកជួយតលឹកឲ្យស្អាតកូននេះដើរមកនឹងអត់ឲ្យឈួតចែកហាខ្ញុំទៅកាហ្វេនេះកូនមានផ្លែណៅផ្លែណៅអឺមកបងជួយអត់មើលចិត្តតាក់អូនដួលអត់ដួលអត់ដួលណាកូនណាអូណែមីនីឡាអញប្រាប់ហើយប្រាប់ទៀតណាកុំរៀនធ្វើអញ្ចឹងជួយអត់ជួយឲ្យស្អាតណាកូនអញដួលបាក់ជើងបាក់ដៃឲ្យអាណាទទួលខុសត្រូវហាមិញព្រោះខ្ញុំឆន់ពេកខ្ញុំមិនដឹងធ្វើមួយណាមិញព្រោះឆន់អញអាតមមកទៅកលាក់កោអើយបើចោះចានឆ្នាំងឲ្យនៅឯកោវាអត់មានធ្វើទេអីមិនលៀងឆ្នាំងហ៊ីវៃអូបាបាអូនស្រីទឹកយកទឹកឲ្យកូនអញផឹកភ្លាមហ៊ីទឹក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 តែឆ្នាំងមិនកូនមកដែរមកដែរចេះវៃអត់មិនចេះនេះឡើយលីឡើយមិនទៅយកទឹកអោចាយកទឹកឲ្យកូនឯងផឹកអូថាខ្ញុំមួយណាខ្ញុំមិនដឹងយកអីហើយណែម៉ែហៀមមកមកអញទៅទៀតអញឡាក់នេះលើហើយឡាក់នេះលើហើយអេតើចាំអូនទៅតើខ្ញុំថៃណាស់គេធ្វើបាបខ្ញុំមកខ្ញុំចង់ទៅជួបម៉ែវិញគេធ្វើបាបអូនឯងយកឥឡូវអូនឯងចង់ទៅផ្ទះវិញអូអូយអញ្ចឹងចាំមើលអើបងទៅប្រាប់នោះនៅជាមួយប៉ាធွာម៉ាក់ធွာបងនៅនឹងអូគាត់ឲ្យបងហូបចុកគ្រប់គ្រាន់ឲ្យបងទៅរៀនជាពិសេសឲ្យបងចូលរួមឲ្យគ្រប់កម្មវិធីទាំងអស់បងទទួលចំណេះដឹងបានច្រើនណាអញ្ចឹងតែអានឹងគេធ្វើបាបអូនឯងហ៎ឥឡូវចេះចាប់បងទៅផ្ទះនោះបងបងទៅប្រាប់ម៉ាក់ប៉ាធေါ်បងឲ្យគេមកជួយយកអូនឯងចេញពីផ្ទះនឹងណោណាអូនឯងចាំបងណាអឺមក
ពីសាលារៀនវិញហើយកូនឯងមកពីសាលាអីកូនណាមើលមកមកអង្គុយមើលមកកូនណែកូនណែកូនចាមកពីរៀនអីកូនណែកូនឯងទៅពត់ផងកូនណែអីឲ្យកូនឯងទៅរៀនហ្នឹងណែដូចថាគ្រូមានសួរអីកូនឯងអត់ណាកូនគ្រូសួរតាកូនសួរសួរកូនឯងណាគ្រូសួរគ្រូសួរថាម៉េចកូនសួរថាម៉េចសួរថាចាអើយតាអ្នកម្ដាយលើលោកហ្នឹងឆ្លាញ់អ្វីជាងគេខ្ញុំលើកដៃផ្លែនអូកូនឯងឆ្លាតខ្ញុំកូនឆ្លាតតាកូនដាក់ដៅខ្ញុំខ្ញុំថាឆ្លាតខ្ញុំថាចាចាអ្នកគ្រូនៅលើលោកនេះអ្នកម្ដាយឆ្លាញ់លីអូជាងគេតើបីលីអូលហើយគូតក៏ដែរក៏អ្នកម្ដាយនៅតែឆ្លៀតដែរណៃអូថាលីអូម៉ែឡាគូនកុំចេះតែនិយាយចឹងម៉ែកូនឯងណាមានលីអូលហើយគូតនោះអត់មានលីអូលហើយគូតទេឯងមិនចឹងនេះអត់មានទេណាមែនហ្នឹងអើ3 4ឯងដែរដេចិត្តអស់ហើយណាស្អីគេឯងលីអូណា3 4ទេគូតចឹងហ្នឹងហើយម៉ែអ្ហាមិនកូនគឺខ្ញុំចង់ចង់បានអូនទូនអូបាយអត់ទាន់ឃើញណាចង់បានហាងអូនមកធ្វើអីកូនបាយបាយកូនត្បែងហើយថៃហ្នឹងបងឯងដៃយើងម៉េចកូនឲ្យកូនឯងថៃហ្នឹងហាថៃកូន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 ឯងថៃហ្នឹងកូនឯងថៃតែណាគេធួបមកកូនឯងកូនឯងភ្នាក់ម៉ែមកកូនអូនឲ្យកូនដែរអូនមានមកអូនថៃបងឯងផងហ្នឹងមកដេកធ្វើញ៉ាំបានបងឯងណាមិនបងឯងយំចឹងបងឯងកាត់អីអូនកាត់អីមិអូនហាមិនធ្វើស្អីផងចឹងខ្ញុំមកបានធ្វើអីគាត់ទេម៉ែមើលមិនបានធ្វើអីញ៉ាំមិអូនបើកើតបើខ្ញុំជាមួយលីឡាហើយលីថាលីឡាណាយ៉ាងម៉េចកូនលីឡាយ៉ាងម៉េចហាបងឯងជាសំចាំជន់តាមខ້ອຍណែបីអូនខ្ញុំមកបាទួយជួយយកអូនខ្ញុំមកឲ្យខ្ញុំវិញហើយមើលមកលីឡាលីឡាហ្នឹងបានទៅរៀនបានទៅសូត្រអីអត់អត់បានរៀនអីទេមកបាទួយកូនដៃអូនទៅតាមខ្ញុំណាតែយើងអោបយូរទេយាយណែកូនមើលអូមកសួរតិចណែអាយុប្រហែលណាបានគេនេះប្រើឲ្យធ្វើពលកម្មក្នុងតាមផ្ទះណាកូនណាអូនីឡាអាយុបានអីកូនអូនខ្ញុំនឹងទៅបាន10ឆ្នាំនេះឯងទៅបាន10ឆ្នាំទៅឲ្យធ្វើតាមម្លឹងនេះណែម៉ែវាចាឯងមកទៅផ្ទះរបងក្រូចអូចាចានឹងនាំរបងក្រូចទៅផ្ទះណែແນ່ແນ່ຕ້ອຍໃຫ້ນັ້ນລະບົບຄຸມຈ້າຕ້ອງເບິ່ງວ່າຖ້າກົ້ມນັ້ນຫາຍຍັງຕິໂລຄໍຕາຜູ້ຖ້າຍັງອັນນັ້ນຄເມງນະນັ້ນຫາຍຕ້ອງໄດ້ເດຕາກຸມຍົມຕາຕ້ອງຄົນໃດໄດ້ຍາມຫາຍຊັ້ນນະຄົນນະຈ້າឯងមើលខោអាវជុំវាគក់អោវាអត់ហើយអត់ឈ្លត់បញ្ចូលទៅបាត់ដល់លោកចេះពីចំណុចវើមួយអញនិយាយថាម៉េចហ៎មិនចេះស្ដាប់អញចេះមើលចាស់ហ៎ម៉េចហ៎ម៉េចក៏មិនធ្វើអាការងារហ្នឹងទៅក្មេងអីក៏រឹងអីរឹងក្បាលខ្លាំងម៉េចហ៎អញចូលមកមិនមែនចូលមកឲ្យដេកស៊ីទេអ្នកអាការងារក្នុងផ្ទះនេះងើបបងមួយបងប្រែពោះផ្ទះជុះតែអញ្ចឹងម៉េចល្អធ្វើឲ្យណាន់ធ្វើឲ្យណាន់សិនម៉ៃឌីម៉ែនេះខ្ញុំមកឲ្យតន់ហើយផងឲ្យខ្ញុំទៅធ្វើនេះទៀតខ្ញុំធ្វើមិនតន់តាមនេះអីណែណែណែខ្លួនជាស្រីមិនត្រូវតសម្ដីជាមួយអញចាស់ទេមិនចង់ឲ្យប្រាហាចង់ឲ្យប្រាណែណែអញប្រាប់មិនអញទៀតឲ្យខ្លួនចាស់ចាស់ចាស់ឲ្យចាស់យ៉ាវៀកូនបាយលោកកូនអើយអូ
ខោឲ្យកូនឯងចង់មកផ្ទះខ្ញុំនឹងមានការអីច្រើនគ្នាហ្នឹងហ៎ថតកុនមែនថតកុនមែនថតកុនអីថតកុនណែណែលបងលបងណាមិនត្រូវធ្វើអញ្ចឹងទេណែបើកាលណាយើងយកកូនគេមកមកចំនឹងបាទកូនយកមកប្រាប់លបងឯងណាកុំធ្វើអញ្ចឹងវាមិនល្អទេណាកូនខ្ញុំមកអញ្ចឹងហើយគួរថាយកមកធ្វើដូចកូនខ្លួនឯងបង្កើតណែយកកូនគេមកអញ្ចឹងហើយណាឲ្យថារសាដូចជាកូនខ្លួនឯងបង្កើតទៅចូលដឹងថាយកកូនគេមកចិញ្ចឹមណាត្រូវតែទុកកូនគេណាក្មេងហ្នឹងនេះដូចជាកូនបង្កើតរបស់ខ្លួនក្នុងលើចាណាយកមកធ្វើអីមិនទុកឲ្យហូបបាយហូបទឹកទេថាមានណាយកមកធ្វើបាបស្អីណែក្មេងណាវាមានសិទ្ធិ4យ៉ាងរបស់ឲ្យនឹងមានសិទ្ធិអីខ្លះហ៎ដឹងហោទី1វាមានសិទ្ធិណែក្នុងការរស់នៅណាបាទឯទី2មានសិទ្ធិទៅក្នុងការការពារណាហ្នឹងហើយទី3មានសិទ្ធិក្នុងការអភិវឌ្ឍបាទណាមិនល្អមិនធម្មតាទេលោកបងណាបាទនេះទី4មានសិទ្ធិក្នុងការចូលរួមនឹងចូលរួមបោសផ្ទះចូលរួមបោសសម្អាតផ្ទះលាងចានអត់ទេអត់ទេលោកបងលោកបងឯងបើកាលណាធ្វើអញ្ចឹងណាវាមិនត្រឹមតែមានទោសយ៉ាងធ្ងន់ទេនេះមានបាបក្នុងផ្លូវព្រះពុទ្ធសាសនាទៀតអូអេអេខ្ញុំគ្រាន់ឲ្យធ្វើការងារផ្ទះនឹងមានបាបដែរមានបាបមានបាបនេះលោកបងឯងនឹងយ៉ាងម៉េចទេខ្ញុំបានទទួលសិភៅនេះណាពីលោកតាវិទ្យាដែលគាត់បានចូលរួមណាអបអសាទរភពលើកទី64ណាទិវាកុមារអន្តរជាតិ1មិថុនាណាលោកបងហ្នឹងហើយភពលើកទី12ណាទិវាពិភពលោកប្រឆាំងពលកម្មកុមារទៅថ្ងៃទី12ខែមិថុនាហ្នឹងហើយឯនឹងទិវាកុមារកម្ពុជាថ្ងៃទី1ខែមិថុនាឆ្នាំ2013បាទក្រមអធិបតីភាពតខ្ពងខ្ពស់អំពីសម្ដេចអគ្គមហាសេនាបតីនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអូហ្នឹងហើយហើយនេះលោកបងអត់ដឹងម៉េចទេក្រមមនុស្សបើកអស់មតិក្រមក្រមប្រធានបទណានេះក្រុមធានបត់អីដែរធានបត់អីលោកមិនធានប្រធានបត់អីលោកនិយាយមកធានបត់បងឯងមើលឃើញទេចាចាចាក្រុមប្រធានបត់ណែបាញ់ឈប់ឈលកម្មកុមារបំរើតាមផ្ទះអូចៃដល់យើងទាំងអស់គ្នាចាប់ពីថ្ងៃនេះតទៅនាំគ្នាបាញ់ឈប់ឈលកម្មកុមារបំរើតាមផ្ទះ